តទៅនេះលោកឈឹមសមេតសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់សភាតំណាងរាស្ត្រអាមេរិកបានអនុម័តវិធានការដើម្បីបញ្ជាការបិទរដ្ឋាភិបាលសហរដ្ឋអាមេរិកលោកអនុប្រធានាធិបតី Pence ធ្វើដំណើរទៅកាន់ភូមិភាគមិឈមបូពានៅថ្ងៃសុក្រនេះលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Tillerson ធ្វើដំណើរទៅកាន់ទ្វីបអឺរ៉ុបនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីគណៈបកកាន់អំណាចបើកមហាសន្និបាតបករបស់ខ្លួនក្រោយការបង្ក្រាបយ៉ាងធ្ងន់ធ្ងរលើដៃគូប្រជែងនៅមុនការបោះឆ្នោតខែកក្កដាលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងថាមហាសន្និបាតតាំងពីលើកមុនមកម្ល៉េះគឺថានៅតែគ្រប់គ្រងបេក្ខភាពសម្ដេចតែគ្រូហ៊ុនសែនជានាយករដ្ឋមន្ត្រីហើយនឹងសេចក្តីរាយការណ៍ពីមេធាវីលោកកឹមសុខាថាតុលាការកំពុងរំលោភសិទ្ធិជនត្រូវចោទដោយបដិសេធសំណើសុំសួរសុខទុក្ខលោកកឹមសុខាហើយនឹងសេចក្តីរាយការណ៍ពីមន្ត្រីមូលដ្ឋានត្រៀមខ្លួនបោះឆ្នោតឲ្យគណៈបកកាន់អំណាចនៅក្នុងការបោះឆ្នោតប្រសិទ្ធិដោយមិនមានគណៈបកប្រឆាំងសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងសេចក្តីរាយការណ៍ផ្សេងផ្សេងទៀតក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតសូមជើញលោកសមេតបាទអគុណពួកសមាជិកប្រតិភូសហរដ្ឋអាមេរិកបានលើកការប្រជុំការប្រយុទ្ធខែប្រហោះដោយមិនបានបោះឆ្នោតអំពីសេចក្តីព្រាងច្បាប់មួយដើម្បីផ្ដល់ប្រកាសឲ្យរដ្ឋាភិបាលហួសពីថ្ងៃសុក្រទេពួកសមាជិកប្រតិភូទាំងនេះនឹងធ្វើការជជែកនឹងដៅគ្នាជាថ្មីឡើងវិញនៅព្រឹកថ្ងៃសុក្រនេះអំពីសេចក្តីព្រាងច្បាប់មួយបានត្រូវអនុម័តរួចសាច់ហើយដោយសភាតំណាងរាជអាមេរិកកាលពីយប់ថ្ងៃប្រហោះវិធានការនេះបានត្រូវអនុម័តដោយការបោះឆ្នោត230សំឡេងទល់នឹង197ពួកសមាជិកសភាមានជម្រើស2គឺយល់ព្រមតាមវិធានការចំណាយបណ្ដោះអាសន្ន1មានរយៈពេល1ខែដែលគេស្គាល់នៅក្នុងវិមានសភា Capitol Hill ថាសេចក្តីសម្រេចចិត្តមានបន្តភាសាអង់គ្លេសហៅថា Continuing Resolution ឬ1បិទផ្នែកខ្លះនៃរដ្ឋាភិបាលរហូតដល់ពេលណាមានការយល់ព្រមគ្នាអំពីការផ្ដល់ប្រកាសឲ្យរដ្ឋាភិបាលពួកប្រជាធិបតេយ្យមិនបានគ្រប់គ្រងដល់សេចក្តីព្រាងច្បាប់នេះទេហើយបានបង្ខំឲ្យមានការចរចាគ្នារវាងលោក Paul Ryan ប្រធានសភាតំណាងរាស្ត្រអាមេរិកនិងក្រុមសមាជិកសភាអភិរក្សនិយមហើយជាភាសាអង់គ្លេសថា House Freedom Caucusដើម្បីធ្វើឲ្យប្រកាសប្រជាថាសេចក្តីព្រាងច្បាប់នេះនឹងត្រូវអនុម័តលោក Mark Meadows ប្រធានក្រុម House Freedom Caucus បានសន្យាថានឹងបោះឆ្នោតឲ្យមានការផ្តល់ប្រាក់ចំណាយដល់ក្រុមយោធានិងគាំទ្រដល់សេចក្តីព្រាងច្បាប់មួយស្ដីពីអន្តរប្រវេសន៍ដែលពួកអភិរក្សនិយមចង់ឲ្យមាននោះអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington លោកអនុប្រធានាធិបតីសហរដ្ឋអាមេរិក Mike Pence ចាក់ចេញដំណើរនៅថ្ងៃសុក្រនេះទៅកាន់ភូមិភាគមិឈមបូពាលោកជាមន្ត្រីចំខ្ពស់ទី1នៃរដ្ឋបាលអាមេរិកដែលទៅបំពេញទស្សនកិច្ចក្នុងភូមិភាគនោះចាប់តាំងពីប្រធានាធិបតី Donald Trump បានប្រកាសអំពីសេចក្តីសម្រេចចិត្តរបស់ខ្លួនទទួលស្គាល់ក្រុងយេរូសាឡឹមថាជារដ្ឋធានីនៃប្រទេសអ៊ីស្រាអែលដែលជាចំណាត់ការមួយពួកមេដឹកនាំពិភពលោកបានថ្កោលទោសប្រធានាធិបតីត្រាំបានប្រកាសថាសហរដ្ឋអាមេរិកនឹងផ្ទេរស្ថានទូតខ្លួនពីទីក្រុងតេឡាវីទៅកាន់ទីក្រុងយេរូសាឡឹមនៅក្រៅសេចក្តីប្រកាសនេះក៏មានអ្វីដែលហៅថាថ្ងៃនៃកំហឹងដោយមានបាតុកម្មប្រឆាំងនឹងសេចក្តីសម្រេចរបស់ត្រាំនៅទូទាំងពិភពលោកដំណើរទស្សនកិច្ច4ថ្ងៃរបស់លោក Pence ចាប់ផ្ដើមជាមួយការឈប់សម្ចតនៅក្នុងប្រទេសអេស៊ីបនិងប្រទេសយូដានីនឹងមុនពេលលោកបន្តដំណើរទៅកាន់ប្រទេសអ៊ីស្រាអែលគំនិតរំពឹងថាលោក Pence នឹងជួបជាមួយពួកមេដឹកនាំប៉ាឡេស្ទីនទីដំបូងឡើយលោកអនុប្រធានាធិបតីអាមេរិកខាងរូបនេះមានកំណត់អញ្ជើញទៅកាន់តំបន់នោះកាលពីខែធ្នូក៏ប៉ុន្តែលោកបានសម្រេចចិត្តមិនទៅវិញនៅក្រៅមានការប្រឆាំងតវ៉ានឹងការទទួលស្គាល់របស់ប្រធានាធិបតីត្រាំថាទីក្រុងយេរូសាឡឹមជារដ្ឋធានីនៃប្រទេសអ៊ីស្រាអែល
ក្រុមគូសាររបស់អ្នកកសិកម្មខ្មែរនិងគណៈកម្មការការពារអ្នកកសិកម្មក្រៅប្រទេសបានអំពាវនាវឲ្យមានការដោះលែងអតីតអ្នកយកព័ត៌មានអាស៊ីសេរី2រូបដែលកំពុងជាប់ពន្ធនាគារនិងបានទទូចឲ្យបញ្ឈប់ការយាយីនិងការបំផិតបំភ័យតាមផ្លូវច្បាប់ទៅលើអ្នកសារព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយតទៅទៀតអ្នកស្រីវណ្ណចន្ទថាភរិយារបស់លោកយឿងសុធិរិនដែលជាអតីតអ្នកយកព័ត៌មានម្នាក់របស់វិទ្យុអាស៊ីសេរីបានថ្លែងប្រាប់ VOA ក្នុងសប្តាហ៍នេះថាការចាប់ខ្លួននិងចោទប្រកាន់មកលើប្តីរបស់អ្នកស្រីពីបទចារកម្មនោះគឺជារឿងអយុត្តិធម៌ណាស់សម្រាប់ប្តីនិងក្រុមគ្រួសាររបស់អ្នកស្រីអ្នកស្រីចន្ទថាដែលមានកូន2នាក់ក្នុងបន្ទុកនោះក៏បានអំពាវនាវឲ្យដោះលែងប្តីរបស់អ្នកស្រីឲ្យមានសេរីភាពឡើងវិញលោកយើងសុធិរិននិងអតីតអ្នកយកព័ត៌មានអាស៊ីសេរីម្នាក់ទៀតគឺលោកអ៊ុនឈិនត្រូវបានចាប់ខ្លួននិងចាប់ប្រកាន់ពីបទប្រកុលឲ្យបរទេសនៅព័ត៌មានជាអាចដែលអាចធ្វើឲ្យអន្តរាយដល់សន្តិសុខជាតិតាមមាត្រា445នៃក្រមព្រហ្មទណ្ឌប្រទេសកម្ពុជាក្រៅពីមានយុទ្ធនាការបង្ក្រាបយ៉ាងទូលំទូលាយរបស់រដ្ឋាភិបាលទៅលើក្រុមប្រឆាំងអ្នករិះគន់និងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមួយចំនួនដែលមិនចំណុះរដ្ឋាភិបាលក្រុងភ្នំពេញនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកជាបន្តបន្ទាប់ទៅទៀតនេះមានគណៈបកកាន់អំណាចបើកមហាសន្និបាតបករបស់ខ្លួនក្រោយការបង្ក្រាបយ៉ាងធ្ងន់ធ្ងរលើដៃគូប្រជែងនៅមុនការបោះឆ្នោតខែកក្កដាមេធាវីលោកកឹមសុខាថាតុលាការកំពុងរំលោភសិទ្ធិជនត្រូវចោទដោយបដិសេធសំណើសុំសួរសុខទុក្ខលោកកឹមសុខាប្រទេសឥណ្ឌាបាញ់សាកល្បងកំជួចមីស៊ីលអន្តរទ្វីបដែលមានសមត្ថភាពបាញ់ដល់ប្រទេសចិនហើយនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកក្នុងរយៈពេល30នាទីចុងក្រោយមានសេចក្តីរាយការណ៍ពីមន្ត្រីមូលដ្ឋានត្រៀមខ្លួនបោះឆ្នោតឲ្យគណៈបកកណ្ដាលអំណាចនៅក្នុងការបោះឆ្នោតប្រសិទ្ធភាពដោយមិនមានគណៈបកប្រឆាំងដល់ធំនៅក្នុងប្រទេសកម្ពុជាអស់លោកអ្នកកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington គណៈបកប្រជាជនកម្ពុជាដែលមានឈ្មោះដើមថាគណៈបកប្រជាជនបដិវត្តខ្មែរបានចាប់ផ្ដើមមហាសន្និបាតរបស់ខ្លួនដោយផ្ដោតសំខាន់លើការយកជ័យជំនះក្នុងការបោះឆ្នោតជាតិខែកក្កដាឆ្នាំ2018នេះមហាសន្និបាតគណៈបកគ្រប់គ្រងប្រទេសរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើឡើងមួយថ្ងៃនៃការចេញរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សដែលបាននិយាយចំឈ្មោះលោកហ៊ុនសែនថាបានបង្កើនការគៀបសង្កត់យ៉ាងខ្លាំងក្លាលើគូប្រជែងខាងនយោបាយរបស់លោកមុនការបោះឆ្នោតជាតិនៅខែកក្កដាខាងមុខនេះលោកហរសម័យនៃ VOA វិការរឿងនេះពីរាជធានីភ្នំពេញដូចតទៅគណៈបកគ្រប់គ្រងប្រទេសរបស់នាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែននៅថ្ងៃសុក្រនេះបានចាប់ផ្ដើមមហាសន្និបាតបកដែលមានរយៈពេល3ថ្ងៃដោយមានមន្ត្រីជាន់ខ្ពស់ក្នុងស្ថាប័នប៉ូលីសនិងកងទ័ពកម្ពុជានេះបើយោងតាមការផ្សព្វផ្សាយរបស់បណ្ដាញព័ត៌មានក្នុងស្រុកដែលស្និទ្ធនឹងគណៈបកប្រជាជនកម្ពុជានិងអ្នកនាំពាក្យនៃគណៈបកកណ្ដាលអំណាចមហាសន្និបាតគណៈបកប្រជាជនកម្ពុជាដែលកំពុងរៀបចំនៅមជ្ឈមណ្ឌលពាណិជ្ជកម្មកោះពេជ្រក្នុងរាជធានីភ្នំពេញនឹងត្រូវបញ្ចប់ទៅនៅថ្ងៃអាទិត្យទី19ខែមករាឆ្នាំ2018ខាងមុខមេដឹកនាំគណៈបកប្រជាជនកម្ពុជារួមមានលោកហ៊ុនសែននិងលោកហេងសំរិនប្រធានសភាជាតិខ្មែរបានចូលរួមនៅក្នុងមហាសន្និបាតបកនេះជាមួយនឹងក្រុមមន្ត្រីជាន់ខ្ពស់ផ្សេងទៀតជាច្រើនរូបរួមទាំងរដ្ឋមន្ត្រីនៅតាមក្រសួងនីមួយៗផងដែរទំព័រ Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រធានគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ឲ្យដឹងនៅព្រឹកថ្ងៃសុក្រនេះថាលោកបានចូលរួមមហាសន្និបាតវិសាមញ្ញតំណាងទូតទាំងប្រទេសរបស់គណៈបកប្រជាជនកម្ពុជានៅកោះពេជ្រយ៉ាងណាក៏ដោយទំព័រ Facebook របស់លោកហ៊ុនសែនមិនបានបញ្ជាក់ឲ្យដឹងលម្អិតអំពីរបៀបវិរៈនៃមហាសន្និបាតនោះទេដោយទំព័រ Facebook របស់លោកបានឲ្យដឹងថាគ្រប់កិច្ចការទាំងក្នុងរដ្ឋាភិបាលនិងក្នុងគណៈបកគឺលោកនាយករដ្ឋមន្ត្រីតែងតែខិតខំរកដំណោះស្រាយល្អល្អក្នុងការជួយកូនក្មួយកម្មករកម្មការិនីឲ្យមានការងារធ្វើជាមួយនឹងអត្ថប្រយោជន៍និងលក្ខខណ្ឌការងារល្អល្អជាច្រើនដើម្បីជីវភាពរស់នៅរបស់កូនក្មួយកម្មករទាំងកំពុងធ្វើការនៅក្រៅប្រទេសនិងក្នុងប្រទេសកាន់តែមានជីវភាពទូទៅល្អប្រសើរយោងតាមការផ្សព្វផ្សាយរបស់អង្គភាពព័ត៌មាន Fresh News ដែលស្និទ្ធនឹងរដ្ឋាភិបាលរបស់គណៈបកប្រជាជនកម្ពុជាបានរាយការណ៍ឲ្យដឹងថា
មហាសន្និបាតបកនេះមានការចូលរួមពីថ្នាក់ដឹកនាំរដ្ឋាភិបាលនិងសមាជិកាជាង 2,000 នាក់សេចក្តីរាយការណ៍របស់អង្គភាព Fresh News ដដែលបានសរសេរក្នុងន័យដើមថាឆ្នាំ2018ជាឆ្នាំចុងក្រោយនៃការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជានីតិកាលទី5នៃរដ្ឋសភាហើយក៏ជាឆ្នាំដែលនឹងត្រូវរៀបចំការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី6ផងដែរដូច្នេះមហាសន្និបាតរបស់គណៈបកប្រជាជនកម្ពុជារយៈពេល3ថ្ងៃនេះរបៀបវារៈស្ដីពីការរៀបចំខ្លួនឈ្មោះទៅកាន់ការបោះឆ្នោតត្រូវបានគេមើលឃើញជារបៀបវារៈដ៏សំខាន់ដែលនឹងត្រូវលើកយកមកពិភាក្សាមហាសន្និបាតបកប្រជាជនកម្ពុជាដែលមានឈ្មោះដើមថាបកប្រជាជនបដិវត្តខ្មែរបានធ្វើឡើងក្រោយមួយថ្ងៃនៃការចេញរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ដែលបានរិះគន់លើការបង្ក្រាបចុងក្រោយនានារបស់រដ្ឋាភិបាលលោកហ៊ុនសែនទៅលើប្រព័ន្ធផ្សព្វផ្សាយគណៈបកប្រឆាំងនិងអ្នកការពារសិទ្ធិមនុស្សយោងតាមរបាយការណ៍ពិភពលោកឆ្នាំ2018របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សដែលមានកម្រាស់643ទំព័របានលើកឡើងអំពីប្រទេសកម្ពុជាដោយផ្ដោតលើការបង្ក្រាបខាងនយោបាយយ៉ាងទូលំទូលាយនៅក្នុងឆ្នាំ2017ដែលបានធ្វើឲ្យរលត់យ៉ាងមានប្រសិទ្ធភាពនៃប្រព័ន្ធប្រជាធិបតេយ្យដែលមិនមាំទាំរបស់ប្រទេសដោយមិនខ្វល់ពីសិទ្ធិមូលដ្ឋានផ្សេងៗរបាយការណ៍នោះបានបញ្ជាក់ឲ្យដឹងថារដ្ឋាភិបាលដែលត្រូវបានគ្របដណ្ដប់ដោយគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាង3ទសវត្សមកបានឃុំខ្លួនមេដឹកនាំគណៈបកប្រឆាំងក្រោមបទចោទដែលមិនប្រកបប្រជារំលាយចោលគណៈបកប្រឆាំងដ៏សំខាន់របស់ប្រទេសនិងហាមឃាត់សមាជិកគណៈបកប្រឆាំងជាង100នាក់មិនឲ្យធ្វើសកម្មភាពនយោបាយអាជ្ញាធរក៏បានបង្កើនការប្រើប្រាស់ខុសនៅប្រព័ន្ធច្បាប់ដើម្បីកាត់ទោសក្រុមជំទាស់ខាងនយោបាយនិងសកម្មជនសិទ្ធិមនុស្សហើយបានបង្ខំប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាច្រើនឲ្យបិទទ្វាររបាយការណ៍ដដែលក៏បានដឹងទៀតថាលោកហ៊ុនសែនដែលគ្រប់គ្រងកិច្ចការសន្តិសុខនិងតុលាការប្រទេសកម្ពុជាបានពង្រីកយុទ្ធនាការចាប់ខ្លួនគេឯងតាមតែអំពើចិត្តរបស់លោកនិងការកាត់ទោសមិនពេញលេញតាមនីតិវិធីច្បាប់ប្រឆាំងនឹងសកម្មជននិងក្រុមជំទាស់ខាងនយោបាយរបាយការណ៍បានបន្តទៀតថារយៈពេលពេញមួយឆ្នាំ2017នេះអាជ្ញាធរបានគៀបសង្កត់ការតវ៉ានិងដាក់បំរាមលើការជួបជុំនិងការហែកក្បួនអង្គការក្រៅរដ្ឋាភិបាលជាច្រើនត្រូវបានគម្រាមកំហែងជាមួយនឹងការបិទទ្វារឬត្រូវបានបិទហើយនៅដំណាច់ឆ្នាំ2017មានអ្នកទស្សនយោបាយប្រមាណ20នាក់បន្តជាប់ក្នុងការឃុំឃាំងរបាយការណ៍នោះបានសរសេរក្នុងន័យដើមថាសកម្មភាពរបស់លោកហ៊ុនសែនប្រឆាំងនឹងក្រុមប្រឆាំងរបស់ប្រទេសកម្ពុជាហាក់ដូចជាត្រូវបានធ្វើឡើងដោយការភ័យខ្លាចថាគណបកប្រជាជនកម្ពុជានឹងចាញ់ការបោះឆ្នោតជាតិដែលគ្រោងនឹងរៀបចំនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018គណៈបកប្រឆាំងបានទទួលការគាំទ្រយ៉ាងច្រើនតាមការបោះឆ្នោតក្នុងអំឡុងពេលបោះឆ្នោតជាតិឆ្នាំ2013និងការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017លោក Brad Adams នាយកអង្គការឃ្លាំមើលសិទ្ធិមនុស្សប្រចាំតំបន់អាស៊ីត្រូវបានដកស្រង់សម្ដីក្នុងរបាយការណ៍តាមន័យដើមថាគេដំណើរនៃរដ្ឋាភិបាលប្រជាធិបតេយ្យចុងក្រោយនៅកម្ពុជាបានរសាត់បាត់ទៅហើយនៅក្នុងឆ្នាំ2017លោកបានថ្លែងបន្តថាលោកហ៊ុនសែនបានបុកគ្រឹះការពារអំណាចរបស់លោកតាមរបៀបផ្ដាច់ការរយៈពេល33ឆ្នាំដោយមិនខ្វល់ពីសិទ្ធិមូលដ្ឋាននានារបស់ប្រជាជនកម្ពុជាក៏ប៉ុន្តែទំព័រ Facebook របស់លោកនាយករដ្ឋមន្ត្រីបានដឹងបន្ថែមទៀតនៅថ្ងៃសុក្រនេះថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជាមេដឹកនាំប្រកបដោយគតិបណ្ឌិតនិងជាឪពុកដ៏ល្អប្រកបដោយព្រហ្មវិហារធម៌ឧត្តុង្គឧត្តមដែលតែងតែយកចិត្តទុកដាក់ខ្ពស់ចំពោះសុខទុក្ខពលរដ្ឋនិងសុខទុក្ខកូនក្មួយកម្មករគ្រប់ទីកន្លែងទូទាំងប្រទេសកម្ពុជាលោកសុខអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងថារបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សមិនបានស្ដែងឲ្យឃើញពីទិដ្ឋភាពពិតនៃដំណើរការនយោបាយនៅកម្ពុជានោះឡើយហើយថាការអធិប្បាយរបស់លោក Brad Adams ជារឿងភូតកុហកខ្ញុំយល់ថាលោក Brad Adams នឹងនិយាយខុសពីការពិតទាំងស្រុងការដែលគណៈបកសង្គ្រោះជាតិត្រូវបានរំលាយដោយតុលាការកំពូលនោះដោយសារមេដឹកនាំគណៈបកសង្គ្រោះជាតិក៏ដូចជាក្រុមមេដឹកនាំគណៈបកសង្គ្រោះជាតិនឹងប្រព្រឹត្តល្មើសច្បាប់ដោយខ្លួនឯងហើយដែលមានប្រតិភពធ្វើឲ្យតុលាការកំពូលមានហេតុផលដើម្បីវិនិច្ឆ័យកាត់ទោសរំលាយគណៈបកសង្គ្រោះជាតិដែលល្មើសច្បាប់នឹងឯងមិនមានអ្នកណាបង្កើតទោសឲ្យគាត់ទេគឺគាត់បង្កើតទោសលើខ្លួនឯងបើសិនណាជាគណៈបកសង្គ្រោះជាតិល្អត្រឹមត្រូវគ្មានហេតុផលណាដែលឲ្យតុលាការកំពូលរំលាយគាត់បានទេបាទ
ទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទទួលការតិទានជាច្រើនពីអង្គការឃ្លាំមើលសិទ្ធិមនុស្សចំពោះការវាយបង្ក្រាបមិនរួញរាលដៃរបស់លោកលើក្រុមអ្នកនយោបាយប្រឆាំងនិងប្រព័ន្ធផ្សព្វផ្សាយអ្នកនាំពាក្យគណៈបកគ្រប់គ្រងប្រទេសអះអាងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងនៅបន្តជាបេក្ខភាពសម្រាប់តំណែងជានាយករដ្ឋមន្ត្រីដដែលលោកសុខអ៊ីសានមានប្រសាសន៍ថាមហាសន្និបាតតាំងពីលើកមុនមកម្ល៉េះគឺថានៅតែគ្រប់គ្រងបេក្ខភាពសម្ដេចតែជួហ៊ុនសែនជានាយករដ្ឋមន្ត្រីអាណត្តិទី6នឹងហើយនឹងបន្តទៅអាណត្តិក្រោយទៀតណាអ្នកនាំពាក្យរូបនេះបានបញ្ជាក់ឲ្យដឹងទៀតថារបៀបវិរៈសំខាន់សំខាន់សម្រាប់មហាសន្និបាតរយៈពេល3ថ្ងៃរួមមានទី1ឆ្លងរបាយការណ៍នយោបាយត្រួតពិនិត្យអំពីសភាពការងារក្នុងរយៈពេលកន្លងទៅទី2ដាក់ទិសដៅភារកិច្ចនយោបាយឆ្ពោះទៅពេលខាងមុខដោយផ្ដោតជាសំខាន់លើការយកជ័យជំនះក្នុងការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាពនីតិកាលទី4ហើយនឹងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018តែទោះជាយ៉ាងណាក្តីលោក Brett Adams បានថ្លែងក្នុងរបាយការណ៍របស់លោកដោយបានលើកឡើងពីទូនាទីរបស់ប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ក្នុងការស្ដារឡើងវិញកិច្ចសន្យាសម្រាប់ការអនុវត្តលទ្ធិប្រជាធិបតេយ្យដែលត្រូវបានធ្វើឡើងកាលពីឆ្នាំ1991ក្រៅពីការបង្ក្រាបជាបន្តបន្ទាប់ទៅលើក្រុមអ្នកនយោបាយប្រឆាំងរដ្ឋាភិបាលកម្ពុជារបស់លោកហ៊ុនសែនក៏បានធ្វើយុទ្ធនាការបិទការផ្សាយបន្តព័ត៌មានរបស់សម្លេងសហរដ្ឋអាមេរិក VOA និងវិទ្យុអាស៊ីសេរីដែលបានបង្ខំចិត្តបិទការិយាល័យរបស់ខ្លួនដោយបានផ្ដល់ហេតុផលថារដ្ឋាភិបាលមិនមានចេតនាផ្ដល់សេរីភាពដល់ខ្លួនក្នុងការធ្វើប្រតិបត្តិការងាររបស់ខ្លួនដោយគ្មានការញាយីពីអាជ្ញាធរជាការឆ្លើយតបទៅនឹងការបង្ក្រាបនេះសហគមន៍អន្តរជាតិរួមមានសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកបានខ្នះខ្នែងដាក់ការគាបសង្កត់ខាងនយោបាយសេដ្ឋកិច្ចនិងការទូតដើម្បីជំរុញឲ្យរដ្ឋាភិបាលលោកហ៊ុនសែនបកក្រោយមកស្ដារដំណើរការប្រជាធិបតេយ្យឡើងវិញរដ្ឋាភិបាលស៊ុយអែតក៏បានប្រកាសកាត់ផ្ដាច់ជំនួយសម្រាប់គណៈតម្រង់រដ្ឋបាលថ្នាក់ក្រោមជាតិនិងមិនបង្កើតកិច្ចព្រមព្រៀងសហប្រតិបត្តិការអភិវឌ្ឍនានារវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលលើកលែងតែវិស័យអប់រំនិងការស្រាវជ្រាវក៏ប៉ុន្តែលោកហ៊ុនសែនដែលជាអតីតកម្មាភិបាលខ្មែរក្រហមមួយរូបត្រូវគេសង្កេតឃើញថាមិនបានបង្ហាញសញ្ញាបន្ទន់ចំហរបស់លោកនោះឡើយហើយលោកថែមទាំងគម្រាមចាត់វិធានការការទូតប្រឆាំងសហរដ្ឋអាមេរិកនិងបានស្នើសហរដ្ឋអាមេរិកឲ្យបញ្ឈប់រាល់ជំនួយមកពលរដ្ឋកម្ពុជាថែមទៀតផងលោកក៏បានបបួលបណ្ដារដ្ឋបរទេសឲ្យដាក់ទណ្ឌកម្មលើរដ្ឋមន្ត្រីខ្មែរណាដែលមានប្រាក់នៅក្រៅប្រទេសនិងបានលើកទឹកចិត្តដល់អតីតមន្ត្រីបកជំទាស់ឲ្យបង្កើតគណៈបកថ្មីមួយទៀតដើម្បីចូលរួមការបោះឆ្នោតឆ្នាំ2018ខាងមុខនេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបានបដិសេធជាថ្មីមិនឲ្យអតីតតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិចូលសួរសោកតក់លោកកឹមសុខាដែលកំពុងជាប់ក្នុងពន្ធនាគារត្រពាំង plong ក្រោយរងការចាប់ប្រកាន់ថាឃុបឃិតជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលមេធាវីនិងសហការីរបស់លោកកឹមសុខាលើកឡើងថាការបដិសេធរបស់តុលាការធ្វើឲ្យប៉ះពាល់ដល់សិទ្ធិពលរដ្ឋនិងសិទ្ធិរបស់ជនត្រូវចោទកញ្ញាកាន់វិជការនៃ VA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅចៅក្រមស៊ើបសួរតុលាការរាជធានីភ្នំពេញបដិសេធមិនឲ្យអតីតតំណាងរាស្ត្រគណបកប្រឆាំងចូលសួរសុខទុក្ខលោកកឹមសុខាក្នុងពន្ធនាគារដោយសំអាងថាចៅក្រមកំពុងស៊ើបនិងប្រមូលភស្តុតាងមេធាវីនិងសហការីរបស់លោកកឹមសុខាលើកឡើងថាការបដិសេធរបស់តុលាការធ្វើឲ្យប៉ះពាល់ដល់សិទ្ធិមនុស្សបើតាមលិខិតមួយច្បាប់ចេញនៅថ្ងៃទី17ខែមករាឲ្យដឹងថាលោកគីរិទ្ធីចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញមិនអនុញ្ញាតឲ្យក្រុមអតីតតំណាងរាស្ត្រនិងមន្ត្រីគណៈបក្សសង្គ្រោះជាតិជាង10រូបចូលសួរសុខទុក្ខលោកកឹមសុខានោះទេលិខិតរបស់ចៅក្រមរូបនេះគឺឆ្លើយតបនឹងសំណើរបស់លោកម៉ៅមូនីវ៉ាន់អតីតតំណាងរាស្ត្រគណៈបក្សប្រឆាំងនិងសហការីមួយចំនួនទៀតដែលស្នើចូលសួរសុខទុក្ខប្រធានរបស់ខ្លួនដែលកំពុងជាប់ឃុំឃាំងនៅពន្ធនាគារត្រពាំង plong លោកគីរិទ្ធីបានបញ្ជាក់មូលហេតុនៃការបដិសេធក្នុងន័យដើមថាដោយសារសំណុំរឿងកំពុងស្ថិតក្នុងចំណាត់ការស៊ើបសួរនិងស្រាវជ្រាវរកភស្តុតាងនានាហេតុនេះការចូលជួបឬសួរសុខទុក្ខឲ្យបានតែមេធាវីនិងក្រុមគ្រួសារជនត្រូវចោទដែលមិនតាក់ទិននៅក្នុងរឿងតែប៉ុណ្ណោះសម្រាប់អ្នកដទៃផ្សេងទៀតការចូលជួបសួរសុខទុក្ខអាចអនុញ្ញាតឲ្យបានក្រោយពីចៅក្រមបានបំពេញកិច្ចចាំបាច់មួយចំនួនរួចរាល់សិន
កាលពីថ្ងៃទី16ខែមករាកន្លងទៅលោកម៉ៅមូនីវ៉ាន់អតីតតំណាងរាស្ត្រគណៈបកប្រឆាំងមណ្ឌលខេត្តត្បូងឃ្មុំព្រមទាំងអតីតតំណាងរាស្ត្រគណៈបកប្រឆាំងនិងសហការីជាង10រូបផ្សេងទៀតបានផ្ញើលិខិតស្នើទៅលោកគីរិទ្ធីសុំការអនុញ្ញាតចូលជួបសួរសុខទុក្ខលោកកឹមសុខានៅព្រឹកថ្ងៃទី19ខែមករានេះការស្នើរបស់ក្រុមអតីតតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដើម្បីចូលសួរសុខទុក្ខលោកកឹមសុខាអតីតប្រធានគណៈបកនេះធ្វើឡើងខណៈស្ថានភាពក្រុមគណៈបកប្រឆាំងហាក់មានភាពរកាំរកូសក្រោយពេលលោកសំរងស៊ីនិងអតីតតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិដែលនិរទេសខ្លួននៅក្រៅប្រទេសសម្រាប់បង្កើតចលនាសង្គ្រោះជាតិលោកម៉ៅមូនីវ៉ាន់ប្រាប់ VOA នារសៀលថ្ងៃសុក្រនេះថាលោកនឹងក្រុមអតីតតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិផ្សេងទៀតបានស្នើសុំចូលសួរសុខទុក្ខលោកកឹមសុខាធម្មតាក្នុងនាមជាសហការីលោកបន្ថែមថាការបដិសេធរបស់តុលាការគឺជាការរឹតបន្តឹងសេរីភាពរបស់លោកដែលជាប្រជាពលរដ្ឋកម្ពុជាខ្ញុំគិតថាលោកជាការបដិសេធសេរីភាពរបស់ខ្ញុំក្នុងនាមខ្ញុំជាពលរដ្ឋម៉ែមួយរូបខ្ញុំសូមជួបសួរសុខទុក្ខជនជាប់ចោតដែលតុលាការមិនទាន់បានកាត់ក្តីផងយើងគួរតែអនុញ្ញាតឲ្យខ្ញុំជួបសួរសុខទុក្ខបាទនេះមិនមែនជាលើកទី1ទេដែលសំណើសុំចូលជួបនឹងសួរសុខទុក្ខលោកកឹមសុខាត្រូវបានតុលាការទាត់ចោលចាប់តាំងពីលោកកឹមសុខាត្រូវបានឃុំខ្លួននៅខែកញ្ញាមកលោកមិនត្រូវបានអនុញ្ញាតឲ្យនាំខ្លួនចេញពីពន្ធនាគាររួមទាំងការនាំខ្លួនមកកាន់តុលាការដើម្បីសាកសួរលោកសំសុគង្គមេធាវីមួយរូបក្នុងចំណោមមេធាវីជាច្រើនរូបទៀតដែលការពារក្តីឲ្យលោកកឹមសុខាលើកឡើងថាកន្លងមកតុលាការបានបដិសេធមិនឲ្យអតីតតំណាងរាស្ត្រនិងមន្ត្រីគណៈបកប្រឆាំងផ្សេងទៀតចូលសួរសុខទុក្ខលោកកឹមសុខាជាច្រើនដងដោយមូលហេតុថាតុលាការមិនទាន់បានសាកសួរជនត្រូវចោទនៅឡើយលោកបន្តថារហូតមកដល់ពេលនេះចៅក្រមស៊ើបបានសួរលោកកឹមសុខាក្នុងពន្ធនាគារចំនួន3ដងរួចមកហើយប៉ុន្តែតុលាការនៅតែមិនអនុញ្ញាតឲ្យមានការចូលសួរសុខទុក្ខដដែលលោកថាការបដិសេធនេះបាននឹងកំពុងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់កូនក្តីលោកគាត់ជន្តចោលត្រូវបានអនុញ្ញាតឲ្យសច្ចាទៅក្រុមគ្រួសារឬក៏មិត្តភ័ក្តិឬជាមេវាមានសិទ្ធិក្នុងការចូលជួបសួរសុខទុក្ខទៅតាមពេលវេលាកំណត់លើច្បាប់ហ្នឹងណាដូចមិនមានការហាមឃាត់ទេហើយបើសិនជាការស្នើសុំសួរសុខទុក្ខនៅក្នុងពន្ធនាគារជួបជាមួយនឹងអាយដាមគណៈការហ្នឹងហើយត្រូវបានបាត់កាត់ដោយតុលាការគឺជាការប៉ះពាល់ដល់ធនធានចំពោះសិទ្ធិរបស់ជនត្រូវចោលដែលគលាដែលរដ្ឋធម្មនុញ្ញក៏ដូចជាកតិកាសញ្ញាទៅពីសិទ្ធិរបស់ជនយោបាយបតាមលោកសំសុគង្គក្រោយការឃុំខ្លួនលោកកឹមសុខាអស់រយៈពេលជាង4ខែរហូតមកដល់ពេលនេះតុលាការមិនទាន់បញ្ជាក់ពីពេលវេលានៃការជំនុំជម្រះនៅឡើយលោកអ៊ីរ៉ានអ្នកនាំពាក្យសាលាដំបូងរាជធានីភ្នំពេញបដិសេធមិនធ្វើអត្ថាធិប្បាយពាក់ព័ន្ធនឹងការលើកឡើងរបស់អតីតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិនិងមេធាវីរបស់លោកកឹមសុខាដែលលោកគ្រាន់តែបញ្ជាក់យ៉ាងខ្លីថាឲ្យទៅមើលខ្លឹមសារនៃលិខិតបដិសេធរបស់លោកចៅក្រមសេពគីរិទ្ធីលោកកឹមសុខាអតីតប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានសមត្ថកិច្ចសម្រុកចូលចាប់ខ្លួនពីក្នុងផ្ទះរបស់លោកទាំងយប់រំលងអាធ្រាត្រកាលពីដើមខែកញ្ញាកន្លងទៅតុលាការចាត់ប្រកាន់លោកពីបទព្យាយាមផ្តួលរំលំរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយមានសហរដ្ឋអាមេរិកនៅពីក្រោយលោកកឹមសុខាបានបដិសេធការចាត់ប្រកាន់នេះដោយនិយាយថាការចោទនេះមានគំនិតនយោបាយក្រោយការចាប់ខ្លួនលោកកឹមសុខាគណៈបក្សសង្គ្រោះជាតិក៏ត្រូវបានរំលាយក្រុមបទចោតពាក់ព័ន្ធនឹងការខុបខិតជាមួយបរទេសដើម្បីផ្តួលរំលំរដ្ឋាភិបាលអង្គការសង្គមស៊ីវិលស្ថាប័នជាតិនិងអន្តរជាតិជាច្រើនបានរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនជាបន្តបន្ទាប់ជំវិញការចាប់ខ្លួនអតីតមេបក្សប្រឆាំងនិងការរំលាយគណៈបក្សដែលមានអ្នកគាំទ្រជាង 40% នៅទូទាំងប្រទេសពួកគេបានបង្ហាញពីការបារម្ភពីដំណើរលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយថាការនេះនឹងជាអធិបុលដល់ដំណើរការបោះឆ្នោតនាពេលខាងមុខរាជការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជការ VOA សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីលោកអ្នកអាចតាមដានព័ត៌មានទាន់ហេតុការណ៍និងថ្មីៗបំផុតពី VOA តាមរយៈបណ្ដាញ Twitter VOA នាំមកជូនលោកអ្នកនៅព័ត៌មានសំខាន់ៗនឹងដែលអាចទុកចិត្តបានអំពីប្រទេសកម្ពុជានិងអំពីប្រទេសនានាក្នុងពិភពលោកសូមលោកអ្នកចូលទៅកាន់អាស័យដ្ឋាន twitter.com/voakhmer រួចចុចពាក្យ follow សូមអរគុណប្រទេសឥណ្ឌាកាលពីថ្ងៃពហុបានបាញ់សាកល្បងកំជួយមីស៊ីផ្លោងឆ្លងទ្វីបជាលើកទី5ចេញពីឆ្នេរអូតហ៊ីសាខាងកើតនៃកោះអាប់ឌុលខាឡាំ
អ្នកស្រីអัญជនាប៉ាស៊ីសានៃ VOA រីកាពីទីក្រុង New Delhi នៃប្រទេសឥណ្ឌាហើយអ្នកស្រីស៊ូពេជ្ជនាប្រាយសម្រួលសេចក្តីរីកានេះជូនដូចតទៅកំជ្រួចមីស៊ីលផ្លោងឆ្លងទ្វីបរបស់ឥណ្ឌាដែលមានឈ្មោះថា Agni V គឺជាអាវុធមានសមត្ថភាពខ្លាំងបំផុតមួយដែលអាចបាញ់បានរង្វង់ចម្ងាយដល់ទៅ5000គីឡូម៉ែត្រនិងអាចបាញ់ដល់ប្រទេសចិនផងដែរលោកស្រីនឺម៉ាឡាស៊ីថារ៉ាមែនរដ្ឋមន្ត្រីការពារប្រទេសឥណ្ឌាបានមានប្រសាសន៍ថាយើងបានទទួលជោគជ័យក្នុងការបាញ់សាកល្បងកាំជ្រួចមីស៊ីលផ្លោងឆ្លងទ្វីប Agni V នៅថ្ងៃនេះលោកស្រីនឺម៉ាឡាស៊ីថារ៉ាមែនបានហៅការបាញ់សាកល្បងនេះថាជាការវិវត្តដ៏ធំមួយនៃសមត្ថភាពរបស់ប្រព័ន្ធការពារប្រទេសឥណ្ឌាក្រុមអ្នកវិភាគកិច្ចការការពារប្រទេសឥណ្ឌាបានឲ្យដឹងថាកាំជ្រួចដែលមានអង្កត់ផ្ចិតប្រវែង17ម៉ែត្រកន្លះនេះដែលផលិតក្នុងស្រុកមានសមត្ថភាពផ្ទុកក្បាលគ្រាប់នុយក្លេអ៊ែរដែលមានទម្ងន់ប្រមាណ1តោនកន្លះនិងជាសមិទ្ធផលដ៏ពិសេសមួយនៃកិច្ចខំប្រឹងប្រែងរបស់ឥណ្ឌាដើម្បីផលិតអាវុធនុយក្លេអ៊ែរដ៏មានប្រសិទ្ធភាពទុកសម្រាប់ការពារពីការគំរាមកំហែងប្រទេសឥណ្ឌាត្រូវបានគេប៉ាន់ស្មានថាបានផលិតក្បាលគ្រាប់មីស៊ីលប្រមាណពី120ទៅ150គ្រាប់លោកអាចេឡេឡេមកពីវិទ្យាស្ថានសិក្សាផ្នែកប្រព័ន្ធការពារឥណ្ឌានិងជាអ្នកវិភាគមួយរូបនៅក្នុងទីក្រុងញូដេលីបានថ្លែងថាតាមរយៈទស្សនវិស័យនេះវាបង្ហាញយ៉ាងច្បាស់ថាឥណ្ឌាឥឡូវនេះមានសត្រូវពីរគឺប៉ាគីស្ថាននិងចិនហើយប្រទេសទាំងពីរនេះសុទ្ធតែមានអាវុធនុយក្លេអ៊ែរនិងមានកាំជ្រួចមីស៊ីលដែលមានសមត្ថភាពខ្លាំងដូច្នេះមានន័យថាអ្នកផលិតកាំជ្រួចមីស៊ីលដើម្បីធានាឲ្យមានយុទ្ធសាស្ត្រស្មើគ្នានៅក្នុងតំបន់ភាពតានតឹងរវាងឥណ្ឌានិងចិនបានចាប់ផ្ដើមការឡើងកាលពីឆ្នាំមុននៅពេលដែលប្រទេសទាំងពីរបានប្រឈមមុខដាក់គ្នាអស់រាប់ទសវត្សរ៍មកហើយនោះពាក់ព័ន្ធនឹងយុទ្ធសាស្ត្រនៅក្នុងតំបន់ហិម៉ាឡ័យដោយឥណ្ឌាបានចោទប្រកាន់ចិនពីការសាងសង់ផ្លូវដែលធ្វើឲ្យមានភាពកាន់តែងាយស្រួលក្នុងការចូលទៅកាន់ដែនដីរបស់ខ្លួនបើទោះបីជាទាហានរបស់ប្រទេសទាំងពីរនេះបានដកថយរៀងៗខ្លួនក្នុងរយៈពេលជាង2ខែមកហើយក៏ដោយក៏ភាពតានតឹងនៅតែធ្វើឲ្យឥណ្ឌានៅបង្កើនការប្រុងប្រយ័ត្នជាមួយប្រទេសចិនដែលមានចំនួនព្រំដែនជាមួយគ្នាអស់រយៈពេលជាយូរមកហើយនោះទោះជាយ៉ាងណាក៏ដោយក្រុមអ្នកជំនាញយល់ថាការបាញ់សាកល្បងនេះមិនជាប់ពាក់ព័ន្ធជាមួយនឹងការកើនឡើងនៃភាពតានតឹងនោះទេដោយពួកគេបានលើកឡើងថាអាវុធទាំងនេះត្រូវបានគេផលិតជាយូរមកហើយលោកលេឡេបានថ្លែងបន្តថាគេគួរតែមើលពីហេតុផលផ្សេងទៀតជាជាងលើកឡើងពីហេតុផលនៃទំនាក់ទំនងរបស់ឥណ្ឌាជាមួយនឹងសត្រូវរបស់ខ្លួនដែលមានស្លាប់រួចទៅហើយនោះក្រៅពីការបន្ថែមទៅលើការវិវត្តនៃសមត្ថភាពអាវុធរបស់ឥណ្ឌាហើយនោះកាំជ្រួចអាក់នីវីក៏ជាផ្នែកមួយនៃសេចក្តីប្រាថ្នារបស់រដ្ឋាភិបាលក្រុងញូដេលីដើម្បីបង្ហាញពីអំណាចរបស់ខ្លួននៅក្នុងតំបន់មានតែប្រទេសមួយចំនួនប៉ុណ្ណោះដូចជាចិនបារាំងរុស្ស៊ីសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសមានអាវុធនុយក្លេអ៊ែរអាចបាញ់បានចម្ងាយឆ្ងាយឥណ្ឌាក៏កំពុងតែចំណាយថវិការាប់ពាន់លានដុល្លារដើម្បីអភិវឌ្ឍអាវុធនិងទាហានរបស់ខ្លួនឲ្យកាន់តែទំនើបនិងមានសមត្ថភាពខ្លាំងជាងមុនទោះជាយ៉ាងណាក៏ដោយឥណ្ឌានៅត្រូវការពេលវេលាមួយរយៈដើម្បីដាក់បញ្ចូលកាំជ្រួចអាក់នីវីទៅក្នុងកងកម្លាំងប្រដាប់អាវុធរបស់ខ្លួនការបាញ់សាកល្បងកាលពីថ្ងៃប្រហ័សគ្រាន់តែជាការសាកល្បងរបស់អ្នកប្រើប្រាស់តែប៉ុណ្ណោះហើយអ្នកវិភាគយល់ថាយ៉ាងហើយណាឥណ្ឌាទំនងជាត្រូវការការបាញ់សាកល្បងម្ដងទៀតមុននឹងគេអាចសម្រេចបានថាកាំជ្រួចនោះអាចប្រតិបត្តិការបានពេញលេញឈ្មោះអាក់នីជាភាសាហិណ្ឌូនិងសំស្ក្រឹតមានន័យថាភ្លើងមុននឹងការកែច្នៃបន្ថែមកាំជ្រួចនេះពីមុនមានសមត្ថភាពអាចបាញ់ដល់ប្រទេសប៉ាគីស្ថាននិងទីតាំងខ្លះនៅក្នុងប្រទេសចិនពីរដ្ឋធានី Washington ខ្ញុំស៊ូពេជ្ជនដា VOAនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីមន្ត្រីមូលដ្ឋានត្រៀមខ្លួនបោះឆ្នោតឲ្យគណៈបកកាន់អំណាចនៅក្នុងការបោះឆ្នោតប្រសិទ្ធិដោយមិនមានគណៈបកប្រឆាំងដ៏ធំចូលរួមតទៅនេះលោកឈឹមសមេតសូមជូនដើមរឿងព័ត៌មានសំខាន់ៗលើទី2ក្រុមគូសានិងអង្គការការពារអ្នកកសាត់អំពីនីវរកយុទ្ធធរនិងអោតដោះលែងអ្នកកសាត់ជាប់ពន្ធនាគារក្នុងប្រទេសកម្ពុជានៅក្នុងប្រទេសភូមាមានការផ្ដោតការយកចិត្តទុកដាក់លើការបោះឆ្នោតក្នុងឆ្នាំ2020គណៈកម្មាធិការសភាអាមេរិកគ្រប់បញ្ចេញសេចក្តីសភាជាមួយស្ថាបនិកក្រុមហ៊ុនស្រាវជ្រាវដែលចងក្រងឯកសារក្នុងការស៊ើបអង្កេតអំពីទំនាក់ទំនងរវាងត្រឹមនិងប្រទេសរុស្ស៊ីប
តទៅនេះលោកឈឹមសមេតសូមជូនព័ត៌មានសំខាន់ៗលើកទី2សូមជញ្ជួយសមេតបាទអរគុណលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson បានមានប្រសាសន៍ថាលោកសង្ឃឹមថានឹងទៅមើលស្ថានទូតសហរដ្ឋអាមេរិកថ្មីក្នុងទីក្រុង London ប្រទេសអង់គ្លេសមួយសប្តាហ៍ក្រោយពីប្រធានាធិបតី Donald Trump បានប្រកាសមិនទៅចូលរួមក្នុងពិធីសម្ពោធស្ថានទូតនេះទេលោក Tillerson នឹងឋិតនៅក្នុងទីក្រុង London នៅថ្ងៃអាទិត្យនៅពេលលោកចាប់ផ្ដើមទស្សនកិច្ច8ថ្ងៃក្នុងទ្វីបអឺរ៉ុបក៏ប៉ុន្តែអ្នកសេហេតណាវើតអ្នកនាំពាក្យនៃក្រសួងការបរទេសអាមេរិកបាននិយាយប្រាប់ពួកអ្នកកាសែតកាលពីខែប្រហោះថាគ្មានគ្រោងពិធីកាត់បូជាផ្លូវការសម្រាប់ទស្សនកិច្ចរបស់លោក Tillerson ទេក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏អ្នកសេបាននិយាយថាលោក Tillerson គ្រោងនឹងជួបជាមួយលោក Boris Johnson រដ្ឋមន្ត្រីក្រសួងការបរទេសអង់គ្លេសនិងលោក Mark Setwell ទីប្រឹក្សាសន្តិសុខជាតិអង់គ្លេសដើម្បីពិភាក្សាគ្នាអំពីបញ្ហានៃកង្វល់ទៅវិញទៅមករវាងប្រទេសទាំងពីរនៅទូទាំងពិភពលោកដោយមានរួមបញ្ចូលបញ្ហាប្រទេសអ៊ីរ៉ង់សេរីលីប៊ីកូរ៉េខាងជើងនិងបញ្ហាប្រទេសអ៊ុក្រែនផងដែរក្រុមគរសារបស់អ្នកកសិកម្មខ្មែរនិងគណៈកម្មការការពារអ្នកកសិកម្មក្រៅប្រទេសបានអំពាវនាវឲ្យមានការដោះលែងអតីតអ្នកយកព័ត៌មានអាស៊ីសេរីពីររូបដែលកំពុងជាប់ពន្ធនាគារនិងបានទទូចឲ្យបញ្ឈប់ការយាយីនិងការបំផិតបំភ័យតាមផ្លូវច្បាប់ទៅលើអ្នកសារព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយតទៅទៀតអ្នកស្រីវ៉ាន់ចន្ទថាភរិយារបស់លោកយើងសុធិរិនដែលជាអតីតអ្នកយកព័ត៌មានម្នាក់របស់វិទ្យុអាស៊ីសេរីបានថ្លែងប្រាប់ VOA ក្នុងសប្តាហ៍នេះថាការចាប់ខ្លួននិងចាប់ប្រកាន់មកលើប្តីរបស់អ្នកស្រីពិបត្តិចារកម្មនោះគឺជារឿងអយុត្តិធម៌ណាស់សម្រាប់ប្តីនិងក្រុមគ្រួសាររបស់អ្នកស្រីអ្នកស្រីចន្ទថាដែលមានកូន2នាក់ក្នុងបន្ទុកនោះក៏បានអំពាវនាវឲ្យដោះលែងប្តីរបស់អ្នកស្រីឲ្យមានសេរីភាពឡើងវិញលោកយើងសុខធរិននៅអតីតអ្នកយកព័ត៌មានអាស៊ីសេរីម្នាក់ទៀតគឺលោកអ៊ុនឈិនត្រូវបានចាប់ខ្លួននិងចាប់ប្រកាន់ពិបត្តិប្រគល់ឲ្យបរទេសនៅព័ត៌មានជាអាតដែលអាចធ្វើឲ្យអន្តរាយដល់សន្តិសុខជាតិតាមមាត្រា445នៃក្រមព្រហ្មទណ្ឌប្រទេសកម្ពុជាក្រោយពីមានយុទ្ធនាការបង្ក្រាបយ៉ាងទូលំទូលាយរបស់រដ្ឋាភិបាលក្រុងភ្នំពេញទៅលើក្រុមប្រឆាំងអ្នករិះគន់និងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមួយចំនួនដែលមិនចំណុះរដ្ឋាភិបាលនេះបសិនបាត់ត្រូវរកឃើញថាមានទោសមែននោះអតីតអ្នកយកព័ត៌មានតាពីអ្នកនេះអាចត្រូវជាប់ពន្ធនាគារពី7ដល់15ឆ្នាំអ្នកស្រីហេងស៊ីណាភរិយារបស់លោកអ៊ុនឈិនក៏បានថ្លែងប្រាប់ VOA ដែរថាអ្នកស្រីក៏ចង់ឲ្យតុលាការផ្ដល់យុត្តិធម៌ដល់ប្តីរបស់អ្នកស្រីដែរដោយអ្នកស្រីអះអាងស្វាមីអ្នកស្រីមិនបានប្រព្រឹត្តទង្វើដោយការចាប់ប្រកាន់ទឹកនោះទេបច្ចុប្បន្នសំណុំរឿងក្តីរបស់អតីតអ្នកយកព័ត៌មានអាស៊ីសេរីកាពីនេះកំពុងស្ថិតក្នុងដៃតុលាការកំពូលក្រោយពីមានបណ្ដឹងសាទុរបស់ជនជាប់ចោតប្រឆាំងនឹងការចាប់ប្រកាន់មកលើពួកគេក្រៅពីអតីតអ្នកយកព័ត៌មានអាស៊ីសេរីទាំងពីររូបនេះអ្នកកាសែត The Cambodia Daily យ៉ាងតិចណាស់2អ្នកទៀតក៏កំពុងជាប់ចោតក្នុងរឿងក្តីមួយផ្សេងទៀតដែរលោក Sean Crispin តំណាងប្រចាំតំបន់អាសៀអាគ្នេយ៍នៃគណៈកម្មការការពារអ្នកកាសែត Committee to Protect Journalists បានថ្លែងប្រាប់ VOA ថាអ្នកសារព័ត៌មានមិនគួរត្រូវបានចាប់ប្រកាន់ឬទៅជាប់ពន្ធនាគារដោយសារកិច្ចការរាយការណ៍ព័ត៌មានរបស់ពួកគេនោះទេដូច្នេះលោកក៏បានអំពាវនាវឲ្យមានការដោះលែងអ្នកកាសែតដែលកំពុងជាប់ពន្ធនាគារទាំងអស់និងឲ្យបញ្ឈប់ការបំផិត20និងធ្វើទុកបុកម្នេញតាមផ្លូវច្បាប់ទៅលើអ្នកសារព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយតទៅទៀតសូមអរលោកអ្នកនាងរងចាំស្ដាប់របាយការណ៍ពុស្ដារបស់លោកសាមូនីនៅក្នុងការផ្សាយរបស់យើងនៅពេលក្រោយទៀតនៅពេលដែលខួបលើកទី2នៃការកាន់អំណាចរបស់គណៈបកសម្ព័ន្ធភាពជាតិដើម្បីលទ្ធិប្រជាធិបតេយ្យខិតចូលកាន់តែជិតនៅចុងខែមីនាខាងមុខនេះការចាប់ផ្ដើមឈ្មោះទៅកាន់ការបោះឆ្នោតសកលត្រូវគេរំពឹងថានឹងធ្វើឡើងនៅឆ្នាំ2020ការបោះឆ្នោតនៅឆ្នាំ2015គណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យបានទទួលជ័យជំនះយ៉ាងខ្លាំងដោយបានទទួលអាសនៈជាង 3/4 ដើម្បីបង្កើតរដ្ឋាភិបាលបានជាចំណាស់នោះមួយផ្នែកធំមកពីប្រជាប្រិយភាពដ៏ខ្លាំងរបស់លោកសេអង្គសានស៊ូជីមានដឹកនាំរបស់គណៈបក
នោះដែលមតិរបស់ប្រជារាស្ត្រភូមិភាគច្រើនចង់ដកពួកយោធាចេញពីអំណាចដែលបានដឹកនាំប្រទេសអរិយពលជាច្រើនទសវត្សរ៍មកហើយនោះការបោះឆ្នោតប្រសិទ្ធភាពនឹងប្រព្រឹត្តទៅនៅថ្ងៃទី25ខែកុម្ភៈខាងមុខនេះដោយមិនមានវត្តមានបកប្រឆាំងទធំគឺគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយកាលពីខែវិច្ឆិកាឆ្នាំមុនមន្ត្រីថ្នាក់មូលដ្ឋានបានត្រៀមខ្លួនជាស្រេចដើម្បីបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាដែលទទួលបានអាសនៈឃុំសង្កាត់ស្ទើរតែទាំងអស់ពីគណៈបកសង្គ្រោះជាតិលោកសុននរិននិវីអេវីកាពីឃុំពពែលខេត្តតាកែវដូចតទៅនៅក្នុងឃុំពពែលនៃខេត្តតាកែវដែលមានចម្ងាយប្រមាណ70គីឡូម៉ែត្រពីរាជធានីភ្នំពេញសមាជិកក្រុមប្រឹក្សាចំនួន7នាក់នៃឃុំមួយនេះមកពីគណៈបកប្រជាជនកម្ពុជានឹងចូលរួមបោះឆ្នោតប្រសិទ្ធិដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី25ខែកុម្ភៈខាងមុខនេះនេះជាការបោះឆ្នោតអសកលមួយដែលពុំមានវត្តមានគណៈបកប្រឆាំងដ៏ធំនៅកម្ពុជាគឺគណៈបកសង្គ្រោះជាតិដែលត្រូវបានពលរដ្ឋប្រមាណ 43% បានបោះឆ្នោតឲ្យកាលពីកន្លងទៅគណៈបកមួយនេះត្រូវបានរំលាយចោលដោយតុលាការកំពូលកាលពីខែវិច្ឆិកាឆ្នាំមុនហើយអាសនៈរដ្ឋសភានិងនៅតាមមូលដ្ឋានរបស់ពួកគេត្រូវបានបែងចែកឲ្យគណៈបកផ្សេងដោយគណៈបកកណ្ដាលអំណាចគឺគណៈបកប្រជាជនកម្ពុជាជាអ្នកទទួលបានអាសនៈស្ទើរតែទាំងអស់មិនមានមន្ទិលអ្វីនោះទេដែលក្រុមប្រឹក្សាគ្រប់គ្រងដោយគណៈបកកណ្ដាលអំណាចនឹងបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាបើទោះជាការបោះឆ្នោតនោះជាការបោះឆ្នោតដោយសម្ងាត់ក៏ដោយសាលាឃុំពពែលដែលស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ3ជាឃុំមួយដែលគណៈបកសង្គ្រោះជាតិបានឈ្នះតំណែងមេឃុំកាលពីការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ខែមិថុនាឆ្នាំ2017គណៈបកសង្គ្រោះជាតិបានឈ្នះ4អាសនៈក្នុងចំណោម7អាសនៈសម្រាប់ឃុំមួយនេះអង្គុយនៅអគារសាលាឃុំជាមួយសមាជិកក្រុមប្រឹក្សាផ្សេងទៀតលោកទូចប៉ាវជាមេឃុំពពែលដែលទើបតែឡើងថ្មីក្រោយគណៈបកសង្គ្រោះជាតិត្រូវបានរំលាយកាលពីខែវិច្ឆិកាហើយអាសនៈឃុំរបស់បកប្រឆាំងត្រូវបានបែងចែកទៅឲ្យគណៈបកប្រជាជនកម្ពុជាលោកទូចប៉ាវបានថ្លែងប្រាប់ VOA ថាលោកនឹងបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជានៅក្នុងការបោះឆ្នោតប្រសិទ្ធិខាងមុខអានេះវាតាមគោលការណ៍ច្បាប់វាត្រូវថាបោះគណៈបកប្រជាជនព្រោះយើងជាសមាជិកគណៈបកប្រជាជនហើយយើងមិនត្រូវបោះឆ្នោតជូនគាត់អានេះវាអញ្ចឹងវាអាចមានអ្នកខ្លះទេក៏មិនដឹងទេប៉ុន្តែជាទូទៅវាអាចជួនកាលវាសិទ្ធិសេរីភាពរបស់គេម្នាក់ម្នាក់ជួនកាលគេអាចថាទៅបកណាអានេះគឺរបស់គេអានេះយើងមិនអាចដឹងបានទេអូអានេះអញ្ចឹងតែសម្រាប់ខ្ញុំគឺបោះឆ្នោតជូនគណៈបកប្រជាជនព្រោះគោលការណ៍របស់ខ្ញុំវាកើតនៅនឹងនោះនឹងហើយវាត្រូវតែនឹងណាអូនអញ្ចឹងលោកទូចប៉ាវជាអតីតមន្ត្រីគណៈបកប្រឆាំងគឺគណៈបកសំរងស៊ីលោកបានចូលជាមួយគណៈបកសំរងស៊ីកាលពីឆ្នាំ1993ដោយពេលនោះលោកយល់ថាលោកសំរងស៊ីជាអ្នកប្រជាធិបតេយ្យម្នាក់តែនៅឃើញថាគាត់ប្រជាធិបតេយ្យប៉ុន្តែទីបំផុតគាត់មិនប្រជាធិបតេយ្យទៅជាធ្វើឲ្យអសន្តិសុខក្នុងសង្គមអីមួយចំនួននេះការដឹកនាំធ្វើកតកម្មបាតកម្មអីផ្សេងផ្សេងអញ្ចឹងណាអានេះជាបញ្ហាដែលឲ្យបរតមើលឃើញអាចធ្វើបែបហ្នឹងលោកបានសម្រេចចាកចេញពីគណៈបកប្រឆាំងហើយមករួមរស់ជាមួយគណៈបកប្រជាជនកម្ពុជាវិញកាលពីឆ្នាំ2012បន្ទាប់ពីចូលជាមួយគណៈបកកណ្ដាលអំណាចលោកបានក្លាយជាសមាជិកក្រុមប្រឹក្សាឃុំពពែលកាលពីឆ្នាំ2012គណៈបកចំនួន4នឹងចូលរួមការបោះឆ្នោតប្រសិទ្ធិនាពេលខាងមុខនេះដោយមានគណៈបកសង្គ្រោះជាតិនិងវត្តមានសម្ព័ន្ធគណៈបករបស់ពួកគេគឺគណៈបកសិទ្ធិមនុស្សនិងគណៈបកភ្លើងទៀននោះទេគណៈបកប្រជាជនកម្ពុជារំពឹងថានឹងទទួលបានអាសនៈប្រសិទ្ធិទាំង62អង្គបោះឆ្នោតនៅពេលខាងមុខគឺជាតំណាងរាស្ត្រក្នុងតំណែងទាំង123រូបនិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក្នុងតំណែងចំនួន11572នាក់សមាជិកប្រសិទ្ធិ4រូបនឹងត្រូវតែងតាំងដោយព្រះមហាក្សត្រនិងរដ្ឋសភាចំណែកសមាជិកប្រសិទ្ធិថ្មីចំនួន58រូបទៀតនឹងត្រូវជ្រើសរើសដោយការបោះឆ្នោតមេឃុំពពែលលោកទូចប៉ាវមានប្រសាសន៍ថាលោកមិនដែលបានជួបសមាជិកប្រសិទ្ធិណាមួយនោះទេបើទោះលោកបានធ្វើជាក្រុមប្រឹក្សារយៈពេល5ឆ្នាំក៏ដោយលោកក៏មិនបានដឹងថាតើសមាជិកប្រសិទ្ធិសរុបមានប៉ុន្មានរូបដែរមន្ត្រីថ្នាក់ឃុំសង្កាត់របស់គណៈបកសង្គ្រោះជាតិចំនួន5007នាក់បានបំពេញការងារជិត4ខែមុនពេលគណៈបកមួយនេះត្រូវបានរំលាយហើយពួកគេបានបាត់បង់តំណែងលោកទូចប៉ាវបានបញ្ជាក់ថា
កាលពីមុនគណៈបកសង្គ្រោះជាតិត្រូវបានរំលាយពួកគេជាសមាជិកក្រុមប្រឹក្សាបានសហការជាមួយគ្នាល្អដោយគោរពគ្នាទៅវិញទៅមកបាទគាត់មានអារម្មណ៍អនុសាវរីយ៍ច្រើនជាមួយពួកគាត់ដែរដោយសារពួកគាត់ហើយនិងពួកខ្ញុំវាចេះសហការគ្នាល្អក្នុងកិច្ចការងារធ្វើការងាររដ្ឋបាលគុំសង្កាត់ហ្នឹងអូនវាអត់មានបញ្ហាអីទេកិច្ចការទាំងឡាយដែលរដ្ឋាភិបាលដាក់មកទទួលផែនការបែបណាយកដល់ដាក់ព្រោះຕົកឲ្យយើងបែងចែកការងារធ្វើបែបណាបែបណាទៅតាមគោលការណ៍ហ្នឹងអូនកាលពីខែវិច្ឆិកាឆ្នាំមុនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវឲ្យមន្ត្រីមូលដ្ឋានរបស់គណៈបកសង្គ្រោះជាតិចុះចូលជាមួយគណៈបកប្រជាជនកម្ពុជាក្រុមប្រឹក្សាឃុំសង្កាត់ជាង800នាក់និងមន្ត្រីរាប់រយនាក់ទៀតរបស់គណៈបកសង្គ្រោះជាតិបានចុះចូលជាមួយគណៈបកប្រជាជនកម្ពុជាមានសេចក្តីរាយការណ៍អំពីការចុះចូលទាំងបង្ខំក្រោយមានការគម្រាមកំហែងដោយកម្លាំងនគរបាលនិងចំណាត់ការផ្លូវតុលាការផងដែរលោកជាថុលអាយុ45ឆ្នាំជាអតីតបេក្ខជនមិនជាប់ឆ្នោតមកពីគណៈបកសង្គ្រោះជាតិដែលបានចុះចូលជាមួយគណៈបកប្រជាជនកម្ពុជាដោយទទួលបានតំណែងជាជំទប់ទី1សម្រាប់ឃុំពពែលលោកមានប្រសាសន៍ថាលោកបានចុះចូលជាមួយគណៈបកប្រជាជនកម្ពុជាដោយសារលោកយល់ថាគណៈបកសង្គ្រោះជាតិត្រូវបានរំលាយហើយលោកត្រូវការតំណែងដើម្បីបំពេញការងារនិងដើម្បីទទួលបានប្រាក់កម្រៃខ្លះលោកជាថុលបានធ្វើនយោបាយជាមួយគណៈបកប្រឆាំងចាប់តាំងពីឆ្នាំ2001នៅពេលគណៈបកសង្គ្រោះជាតិត្រូវបានរំលាយលោកត្រូវបានតាក់ទងដោយមន្ត្រីគណៈបកប្រជាជនកម្ពុជាដើម្បីបញ្ចុះបញ្ចូលឲ្យចុះចូលលោកបន្តថាលោកមិនទាន់ដឹងថានឹងបោះឆ្នោតឲ្យគណៈបកណានោះទេអានឹងរឿងបោះចំណាត់មិនទាន់ហ៊ានថាចាំមើលដល់ថ្ងៃបោះចាំបោះមកសមាជិកគណៈបកកាន់អំណាចថ្មីថ្មោងរូបនោះបានឲ្យដឹងទៀតថាលោកមិនបានដឹងថាលោកកំពុងត្រូវបានតាមដានដោយមន្ត្រីគណៈបកប្រជាជនកម្ពុជាឬយ៉ាងណានោះទេអត់ដឹងយ៉ាងម៉េចទេអូនព្រោះខ្ញុំចូលទៅហ្នឹងវាក្នុងលក្ខណៈវាដូចថាវា6ហ្នឹងអា7ហ្នឹងគឺ6ឯងយើង1ហ្នឹងប៉ាន់គាត់អាយុគិតថាយើងចូលទៅព្រោះសារតែ1ដឹងជាគេតាមបានឬយ៉ាងម៉េចយើងមិនដឹងទេអ្នកស្រីខុនវណ្ណឿនអាយុ45ឆ្នាំជាជំទប់ទី2មកពីគណៈបកប្រជាជនកម្ពុជាមានប្រសាសន៍ថាអ្នកស្រីធ្លាប់បានបោះឆ្នោតប្រសិទ្ធិម្ដងរួចមកហើយកាលពី6ឆ្នាំមុនដោយការបោះឆ្នោតគឺសម្ងាត់ដោយការបោះឆ្នោតតំណាងរាស្ត្រនិងក្រុមប្រឹក្សាឃុំសង្កាត់អ្នកស្រីបានបញ្ជាក់ថាអ្នកស្រីនឹងបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដោយសារស្រឡាញ់គណៈបកនេះតាំងពីធំដឹងក្តីមកហើយឪពុកម្ដាយក៏ជាអ្នកគាំទ្រផងដែរគាត់ប្រាប់គណៈបកប្រជាជនគណៈរំដោះគាត់ប្រាប់ហើយខ្ញុំក៏ធ្លាប់ដឹងមើលសភៅដឹងរៀនដឹងក៏ខ្ញុំដឹងខ្លួនឯងអ្នកស្រីបានធ្វើនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាតាំងពីឆ្នាំ1993ហើយបានធ្វើជាសមាជិកក្រុមប្រឹក្សាឃុំពពែលចំនួន3អាណត្តិមកហើយអ្នកស្រីខុនវណ្ណឿនបានឲ្យដឹងទៀតថាអ្នកស្រីធ្លាប់បានជួបជាមួយសមាជិកប្រសិទ្ធិភាពដើម្បីពិភាក្សាលើបញ្ហាស្ត្រីនិងនយោបាយនិយាយរួមបើសិនខ្ញុំខាងស្ត្រីអញ្ចឹងខ្ញុំជួបប្រជុំមួយគាត់ញឹកតែជួបជាមួយប្រជាពលរដ្ឋអាចថាមួយឆ្នាំអាចម្ដងឬពីរដងអញ្ចឹងវាប្រហែលនឹងញឹកញាប់ហ្នឹងនៅក្នុងឃុំពពែលដែលមាន12ភូមិនិងប្រជាជនជាង100,000នាក់ប្រជាពលរដ្ឋប្រមាណ 30% ជាអ្នកធ្វើការនៅរោងចក្រកាត់ដេរក្នុងខេត្តតាកែវលោកជាសុផលអតីតមេឃុំពពែលមកពីគណៈបកសង្គ្រោះជាតិមានប្រសាសន៍ថាការបោះឆ្នោតប្រសិទ្ធិគឺមិនមានន័យនោះទេដោយសារមិនមានវត្តមានគណៈបកប្រឆាំងដ៏ធំបោះឆ្នោតប្រសិទ្ធិខ្ញុំចង់និយាយថាបោះដោយសារអ្នកដែលជាប់អាសនៈនៃប្រជាពលរដ្ឋផ្ដល់ឲ្យបានឡើងទៅបោះឬតំណាងខាងប្រសិទ្ធិឲ្យបានតែបើយកអ្នកអត់ប្រជាពលរដ្ឋបោះឲ្យហងយកទៅរឿងមានន័យទេអត់មានន័យហងលោកជាសុផលជាបងប្អូនជីដូនមួយនិងបងប្អូនសាច់ថ្លៃរបស់មេឃុំមកពីគណៈបកប្រជាជនកម្ពុជាគឺលោកទូចប៉ាវលោកមានប្រសាសន៍ថាដោយសារមាននិន្នាការនយោបាយខុសគ្នាពួកគេមិនសូវមានទំនាក់ទំនងនឹងគ្នានោះទេលោកឲ្យដឹងទៀតថារហូតមកដល់ពេលនេះលោកកំពុងតាមដានព័ត៌មានជាប្រចាំដើម្បីដឹងអំពីស្ថានភាពនយោបាយនិងការរៀបចំរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិលោកទៀវវ៉ាន់ណុលសមាជិកប្រសិទ្ធិមកពីគណៈបកភ្លើងទៀនដែលជាសម្ព័ន្ធរបស់គណៈបកសង្គ្រោះជាតិមានប្រសាសន៍ថាប្រសិនបើគណៈបកសង្គ្រោះជាតិមិនត្រូវបានរំលាយហើយមិនមានការបែងចែកអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ទៅឲ្យគណៈបកផ្សេងទៀតនោះគណៈបកសង្គ្រោះជាតិរំពឹងថានឹងទទួលបានអាសនៈប្រសិទ្ធិចំនួន25កើនឡើងពី11អាសនៈលោកទៀវវ៉ាន់ណុលក៏បានរិះគន់ថា
ព្រឹទ្ធសភាកម្ពុជាមិនមានអំណាចអ្វីនោះទេគឺគ្រាន់តែអនុវត្តការងារទៅតាមរដ្ឋសភាតែប៉ុណ្ណោះព្រឹទ្ធសភាវាគ្រាន់តែជាស្ថាប័នមួយស្ថាបត្រាឲ្យរដ្ឋសភាប៉ុណ្ណឹងទេពីព្រោះច្បាប់ទាំងឡាយដែលផ្ញើមកព្រឹទ្ធសភាដែលព្រឹទ្ធសភាមិនអាចនឹងទាត់ចោលបាន 100% ទេលោកជាងសធារាមន្ត្រីច្បាប់នឹងអង្កេតនៃអង្គការឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាហៅកាត់ថា Conference បានប្រាប់ VOA ថាព្រឹទ្ធសភាកម្ពុជាមិនមានអំណាចណាមួយមកផ្ទាស់ច្បាប់ដែលសភាអនុម័តមិនឲ្យចេញនោះទេលោកបញ្ជាក់ថាគួរតែមានកំណែទម្រង់ដែលអាចឲ្យព្រឹទ្ធសភាមានអំណាចណាមួយពិនិត្យគ្នាទៅវិញទៅមករវាងរដ្ឋសភានិងព្រឹទ្ធសភាជាបច្ចុប្បន្នគាត់មានអំណាចមិនថាឲ្យមានអំណាចស្មើនឹងរដ្ឋាភិបាលទេប៉ុន្តែយ៉ាងហោចណាស់ក៏មានអំណាច check and balance ដែរតលយៈអំណាចគេទៅវិញទៅជាជន់ទៀតហើយនឹងសភាជន់ពោះលោកម៉មប៊ុននាងអ្នកនាំពាក្យព្រឹទ្ធសភានិងជាសមាជិកព្រឹទ្ធសភាមួយរូបមកពីគណៈបកប្រជាជនកម្ពុជាបានថ្លែងប្រាប់ VOA ថាតួនាទីរបស់ព្រឹទ្ធសភាគឺពិនិត្យនឹងអោយយោបល់លើទម្រង់ច្បាប់ថាតើច្បាប់នោះមានធម្មនុញ្ញភាពដែរឬទេស្របទៅតាមបច្ចុប្បន្នភាពនៃដំណើរការនយោបាយហើយបម្រើផលប្រយោជន៍ដល់សង្គមជាតិដែរឬទេលោកបន្តថាព្រឹទ្ធសភាបានអនុវត្តការងារទៅតាមរដ្ឋធម្មនុញ្ញនិងលក្ខន្តិកៈនិងបទបញ្ជាផ្ទៃក្នុងរបស់ព្រឹទ្ធសភាឲ្យទាញអារម្មណ៍អូនឲ្យមកជួលវិញថាព្រឹទ្ធសភានៃប្រជាជាតិអាចកម្ពុជាមិនមែនឲ្យទៅស្តង់ដារព្រឹទ្ធសភានៃប្រទេសណានោះទេលោកសេបបាស្ទៀនស្ត្រេងជីអូអ្នកវិភាគនយោបាយកម្ពុជានិងជាអ្នកនិពន្ធសិភៅប្រទេសកម្ពុជារបស់លោកហ៊ុនសែនប្រាប់ VOA ថាការបង្កើតព្រឹទ្ធសភាគឺដើម្បីផ្ដល់អំណាចដល់លោកជាស៊ីមអតីតប្រធានគណៈបកប្រជាជនកម្ពុជាដែលបានទទួលមរណភាពលោកបានរំលឹកថាការនោះលោកជាស៊ីមត្រូវបានស្នើឲ្យបោះបង់អំណាចជាប្រធាននៃរដ្ឋសភាហើយប្រគល់ទៅឲ្យសម្ដេចក្រមព្រះនរោត្តមរណរដ្ឋក្រោយមានការបង្កើតសម្ព័ន្ធភាពរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកហ៊ុនសំពេចដើម្បីដោះស្រាយវិបត្តិនយោបាយលោកសេបាស្ទៀនយល់ថាព្រឹទ្ធសភាបច្ចុប្បន្នមិនមានតួនាទីសំខាន់អ្វីនោះទេមេឃុំពពេលលោកទូចប៉ាវមានប្រសាសន៍ថាបាទទោះជាមិនមានវត្តមានរបស់គណៈបកសង្គ្រោះជាតិចូលរួមប្រគល់ប្រជែងការបោះឆ្នោតប្រសិទ្ធិខាងមុខដំណើរការលទ្ធិប្រជាធិបតេយ្យនៅតែមានដដែលរាយការណ៍ពីខេត្តតាកែវខ្ញុំសុននរិន VOA តទៅនេះយើងខ្ញុំសូមជូនបទវិចារណកថាដែលឆ្លុះបញ្ចាំងឲ្យឃើញពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកាំងគ្រាដែលការកាន់តំណែងជាប្រធានាធិបតីសហរដ្ឋអាមេរិករបស់លោក Donald Trump បានឈានដល់ដំណាច់ឆ្នាំទី1លោកស្រី Susan Thornton ដែលជាឧបការីរដ្ឋមន្ត្រីស្ដីទីនៃក្រសួងការបរទេសសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការអាស៊ីខាងកើតនិងប៉ាស៊ីហ្វិកបានពិនិត្យមើលអំពីស្នាដៃរបស់រដ្ឋបាលថ្មីនេះដែលបានសម្រេចនៅក្នុងតំបន់ Indo-Pacific កាលពីពេលថ្មីៗនេះលោកស្រី Susan Thornton បានសរសេរនៅក្នុងគេហទំព័រ blog មួយថាក្នុងអំឡុងពេលដំណើរទស្សនកិច្ចទៅតំបន់នេះកាលពីខែវិច្ឆិកាលោកប្រធានាធិបតី Donald Trump បានពិភាក្សាជាមួយមេដឹកនាំបរទេសអំពីបញ្ហាសំខាន់ៗដែលប៉ះពាល់ដល់ពិភពលោកទាំងមូលបញ្ហាទាំងនេះក៏រួមបញ្ចូលទាំងភាពផ្ទុយគ្នារវាងប្រទេសកូរ៉េទាំងពីរផងដែរដែលកូរ៉េខាងត្បូងមានការរីកលូតលាស់ឡើងហើយស្ថានភាពក្រីក្ររបស់កូរ៉េខាងជើងនៅនឹងថ្កល់ក្រៅពីនេះក៏មានការតម្រូវឲ្យចិនកែប្រែការធ្វើពាណិជ្ជកម្មមិនត្រឹមត្រូវរបស់ខ្លួនហើយនឹងទួលនីតិរបស់ចិននៅក្នុងការបង្ក្រាបកម្មវិធីអាវុធនុយក្លេអ៊ែរខុសច្បាប់របស់កូរ៉េខាងជើងផងដែរជាការពិតណាស់កម្មវិធីអាវុធនុយក្លេអ៊ែរខុសច្បាប់របស់កូរ៉េខាងជើងคล้ายជាការគំរាមកំហែងដល់ពិភពលោកគ្រាដែលការសាកល្បងកំជ្រួយផ្លោងរបស់ប្រទេសនេះនឹងវោហារសាសបង្ករឿងបានបង្កើនភាពតានតឹងជាមួយប្រទេសជិតខាងរបស់ខ្លួនលោកស្រី Susan Thornton បានសរសេរបន្តទៀតថាក្រោយពីការពិនិត្យមើលគោលនយោបាយយ៉ាងស៊ីជម្រៅសហរដ្ឋអាមេរិកបានផ្ដួចផ្ដើមយុទ្ធនាការដាក់សម្ពាធយ៉ាងខ្លាំងបំផុតមួយដែលជាវិធានការផ្នែកការទូតដ៏ខ្លាំងមួយនឹងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រឆាំងនឹងប្រទេសកូរ៉េខាងជើងក្នុងគោលបំណងបញ្ចុះបញ្ចូលរដ្ឋាភិបាលក្រុងព្យុងយ៉ាងឲ្យយល់ព្រមចរចាដើម្បីឈានទៅរកការគ្មានអាវុធនុយក្លេអ៊ែរ
ជាលទ្ធផលសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកជាច្រើននៅជុំវិញពិភពលោកបានចូលរួមជាមួយសហរដ្ឋអាមេរិកនៅក្នុងការរឹតបន្តឹងឬបញ្ចប់សកម្មភាពការទូតរបស់កូរ៉េខាងជើងផ្ដាច់ទំនាក់ទំនងពាណិជ្ជកម្មទាំងអស់និងប្រឆាំងឬរឹតបន្តឹងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចបន្ថែមទៀតទៅលើកូរ៉េខាងជើងនៅក្នុងពេលជាមួយគ្នានេះផងដែរសហរដ្ឋអាមេរិកបានពង្រីកទំនាក់ទំនងជាមួយចិនដោយបានបង្កើតការសន្ទនាជាមួយមន្ត្រីជាន់ខ្ពស់ចំនួន4ដងពិភាក្សាលើប្រធានបទចាប់ពីទំនាក់ទំនងផ្នែកវប្បធម៌ទំនាក់ទំនងផ្នែកសេដ្ឋកិច្ចការអនុវត្តច្បាប់រហូតដល់សន្តិសុខតាមប្រព័ន្ធអ៊ីនធឺណិតនិងពីផ្នែកការទូតរហូតដល់សន្តិសុខក្នុងតំបន់ដោយរួមបញ្ចូលទាំងការគម្រាមកំហែងពីកូរ៉េខាងជើងផងដែរហើយជាចុងក្រោយសហរដ្ឋអាមេរិកបានធ្វើការលើការពង្រីកភាពជាដៃគូជាមួយបណ្ដាប្រទេសជាកោះនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកកំណត់មាគ៌ាថ្មីក្នុងការសហការគ្នាដើម្បីដោះស្រាយបញ្ហានៅក្នុងតំបន់និងក្នុងសកលលោកហើយនឹងធ្វើការបញ្ជាក់ជាថ្មីចំពោះការបន្តបដិញ្ញារក្សាសន្តិសុខភាពរុងរឿងនិងស្ថិរភាពលោកស្រីឧបការីរដ្ឋមន្ត្រីស្ដីទី Susan Thornton បានសរសេរនៅក្នុងប្លុកដដែលនោះទៀតថានៅក្នុងឆ្នាំខាងមុខនេះសហរដ្ឋអាមេរិកនឹងបន្តសហការជាមួយបណ្ដាប្រទេសជាកោះនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកនិងដៃគូដែលមានទស្សនៈដូចគ្នាដើម្បីដោះស្រាយបញ្ហានៅក្នុងតំបន់និងក្នុងពិភពលោកដោយរួមបញ្ចូលទាំងការផ្សព្វផ្សាយអំពីការនេសាទប្រកបដោយចីរភាពការបង្ក្រាបឧក្រិដ្ឋកម្មឆ្លងប្រទេសលើកកម្ពស់ការធន់នឹងការឆ្លើយតបទៅនឹងគ្រោះមហន្តរាយនានានិងពង្រឹងទំនាក់ទំនងរវាងពលរដ្ឋនិងពលរដ្ឋហើយគ្រាដែលយើងសម្លឹងឆ្ពោះទៅមុខក្នុងឆ្នាំ2018នេះសម្ព័ន្ធមិត្តនិងដៃគូរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់អាស៊ីខាងកើតនិងប៉ាស៊ីហ្វិកអាចទុកចិត្តបានថាសហរដ្ឋអាមេរិកនឹងបន្តទំនាក់ទំនងយ៉ាងពេញលេញនៅទូទាំងតំបន់ដ៏សំខាន់មួយនេះអស់លោកអ្នកទើបបានស្ដាប់បទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកាំងនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមអស់លោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងជុំវិញពិភពលោកតទៅនេះលោកឈឹមសមេតសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជើញលោកសមេតបាទអរគុណគណៈកម្មាធិការសភាតំណាងរាស្ត្រអាមេរិកទទួលបន្ទុកកិច្ចការសម្ងាត់បានបោះឆ្នោតយល់ព្រមបញ្ចេញខ្លឹមសារនៃបទសម្ភាសន៍ជាមួយលោក Glenn Simpson ស្ថាបនិកនៃក្រុមហ៊ុនស្រាវជ្រាវមួយដែលប្រមូលផ្ដុំឯកសារទាក់ទងនឹងការចាត់ប្រកាន់ថាមានការជិតជែករបស់រុស្ស៊ីក្នុងយុទ្ធនាការរកសម្លេងឆ្នោតរបស់ប្រធានាធិបតីត្រឹមនោះក្រុមហ៊ុន Fusion GPS ដែលមានទីស្នាក់ការនៅក្នុងរដ្ឋធានី Washington ត្រូវបានក្រុមហ៊ុនមេធាវីមួយដែលតំណាងឲ្យយុទ្ធនាការរកសម្លេងឆ្នោតរបស់លោកសេហ៊ីលីគ្រីនតិននិងគណៈកម្មាធិការជាតិនៃគណៈបកប្រជាធិបតេយ្យជួលឲ្យធ្វើការក្រុមហ៊ុននេះក៏បានជួលអតីតចៅបរោះអង់គ្លេសលោក Christopher Steele ឲ្យស៊ើបអង្កេតការរកស៊ីរបស់ប្រធានាធិបតីត្រឹមជាមួយរុស្ស៊ីវិធានការនេះធ្វើឡើងនៅពេលដែលលោកស្រីសមាជិកប្រតិភូខាងគណៈបកប្រជាធិបតេយ្យ Dianne Feinstein ចេញផ្សាយខ្លឹមសារនៃការឆ្លើយជាកសិនស័ក្តិសិទ្ធិនៅចំពោះមុខគណៈកម្មាធិការប្រតិភូសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការយុតិធធម៌លោកប្រធាននៃគណៈកម្មាធិការពីគណៈបកសាធារណរដ្ឋគឺលោក Chuck Grassley មិនយល់ស្របចំពោះការបញ្ចេញខ្លឹមសារនៃការឆ្លើយជាកសិនស័ក្តិសិទ្ធិនោះទេប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump នឹងថ្លែងសន្ទរកថាទៅកាន់ពិធីការដើរដើម្បីជីវិតភាសាអង់គ្លេសហៅថា March for Life ប្រចាំឆ្នាំទី45ដែលជាព្រឹត្តិការណ៍លំអៀងទៅខាងជីវិតនិងប្រឆាំងនឹងការប្រលូតកូននៅក្នុងរដ្ឋធានី Washington ប្រធានាធិបតីអាមេរិករូបនេះនឹងនិយាយនៅថ្ងៃសុក្រនេះតាមរយៈផ្កាយវិទ្យាសាស្ត្រពីសេតវិមានហើយលោក Trump ខ្លាចទៅជាប្រធានាធិបតីដែលទី3នៃសហរដ្ឋអាមេរិកដែលថ្លែងសន្ទរកថាទៅកាន់ព្រឹត្តិការណ៍ប្រចាំឆ្នាំនេះលោកប្រធានាធិបតី Ronald Reagan បានថ្លែងសន្ទរកថាក្នុងពិធីនេះកាលពីឆ្នាំ1987ហើយលោកប្រធានាធិបតី George W. Bush បានថ្លែងសន្ទរកថា
នេះនៅក្នុងឆ្នាំ2003និងឆ្នាំ2004ពួកសកម្មជនប្រឆាំងនឹងការពន្លត់កូនសង្ឃឹមថារដ្ឋបាលត្រឹមនឹងគ្រប់គ្រងដល់កិច្ចខិតខំប្រឹងប្រែងរបស់ពួកគេដើម្បីចាត់ទុកការពន្លត់កូនថាជាសកម្មភាពខុសច្បាប់នៅក្នុងសហរដ្ឋអាមេរិកនៅពេលដែលខួបលើកទី2នៃការកាន់អំណាចរបស់គណៈបកសម្ព័ន្ធភាពជាតិដើម្បីលទ្ធិប្រជាធិបតេយ្យខិតចូលកាន់តែជិតនៅចុងខែមីនាខាងមុខនេះការចាប់ផ្ដើមឈ្មោះទៅកាន់ការបោះឆ្នោតសកលត្រូវគេរំពឹងថានឹងធ្វើឡើងនៅឆ្នាំ2020នៅក្នុងប្រទេសភូមាការបោះឆ្នោតនៅក្នុងឆ្នាំ2015គណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យបានទទួលជ័យជំនះយ៉ាងខ្លាំងដោយបានទទួលអាសនៈជាង3/4ដើម្បីបង្កើតរដ្ឋាភិបាលបានជាចំណាស់នោះមួយផ្នែកធំមកពីប្រជាប្រិយភាពដ៏ខ្លាំងរបស់លោកសីអង្សានសុជីមានដឹកនាំរបស់គណៈបកនោះដែលមតិរបស់ប្រជារាស្ត្រភូមាភិជាណចង់ដកពួកយុធាចេញពីអំណាចដែលបានដឹកនាំប្រទេសភូមាអរិយៈពេលជាច្រើនទសវត្សរ៍មកហើយនោះក៏ប៉ុន្តែការសន្យាក្នុងពេលយុទ្ធនាការឃោសនារបស់ឆ្លាតមិនអាចធ្វើតាមបានសេដ្ឋកិច្ចរីកចម្រើនយឺតៗហើយនឹងការលេចឡើងនៃគណៈបកថ្មីថ្មីបានបង្កើនសំណួរថាតើគណៈបកនេះអាចទទួលបានជាជំនះដល់លោកលំដោយការពីឆ្នាំ2015ដែរឬទេកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែអស់លោកអ្នកអាចស្ដាប់ឬអាន VOAព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.vionews.com និងទស្សនាវីដេអូតាមរយៈអាសយដ្ឋាន facebook.com/voakhmer ហើយនៅព្រឹកស្អែកនេះសូមឲ្យលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង 5 ដល់ម៉ោង 5:30 នាទី